ក្រោយឪពុកម្ដាយសវណ្ណឌីធេរីកាលាចាកលោកទៅស្រាប់តែសង្ស័យរឿងមួយនេះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងប៉ាម៉ាក់របស់សវណ្ណឌីធេរីកាបានបាត់បង់ជីវិតគឺធ្វើឲ្យតារាម្នាក់មានការសង្ស័យចំពោះការនិយាយមាត់កនៅក្នុងតំបន់ព្រៃពាក់ព័ន្ធជាមួយនឹងបញ្ហានេះតំបន់ព្រៃភ្នំនឹងតែងតែមានបារមី ដូច្នេះបងប្អូនមេត្តាប្រុងប្រយ័ត្នមាត់កនឹងពាក្យសម្ដីនៅពេលដែលចូលតំបន់ព្រៃឬក៏តំបន់ភ្នំឬក៏តំបន់ដែលមានវត្ថុស័ក្តិសិទ្ធិដែលកាន់ខ្នងរងមុខសូមប្រុងប្រយ័ត្នពាក្យសម្ដីឲ្យមែនតែនពីព្រោះថាពាក្យសម្ដីដែលនិយាយខុសហើយខ្លាចទៅជាការប្រកាន់ចាប់ទោសអូដំណើរនឹងបង្កើតទៅជាសាច់រឿងផ្សេងៗដូច្នេះ ការប្រុងប្រយ័ត្នគឺជារឿងចម្បងនិងសំខាន់បំផុតជាពិសេសនៅពាក្យសម្ដីនានាដែលបងប្អូនឡើងចូលភ្នំឬក៏ចូលទៅក្នុងព្រៃដែលមួយរយៈចុងក្រោយនេះមានបងប្អូនមួយចំនួនទៅកន្លែងដែលមានបារមីកាន់ឬក៏កន្លែងសំខាន់ៗនឹងតែងតែមិនខ្វល់ខ្វាយជាមួយនឹងពាក្យសម្ដីរបស់ខ្លួនមិនដឹងថាពាក្យសម្ដីទាំងនេះអាចធ្វើឲ្យប៉ះពាល់ដល់ អរុកអរិយអ្នកតាទេវតាថែរក្សាព្រៃនិងទេវតាតូចទេវតាធំពីព្រោះថាពាក្យសម្ដីមួយចំនួនអាចធ្វើឲ្យមានការប្រកាន់ថែមទៀតផងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនដឹងខ្លះៗរួចមកហើយ អំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យតក់ស្លុតដែលបណ្ដាលឲ្យប៉ាម៉ាក់របស់តារាចម្រៀងសវណ្ណឌីធេរីកាលាចាកលោកទៅអតីតបេក្ខនារីដែលធ្លាប់ចូលប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកកម្ពុជាអាយដលរដូវកាលទី1កាលពីឆ្នាំ2015គឺកញ្ញាសវណ្ណឌីធេរីកាដោយមិនបានលាមួយម៉ាត់ដែលធ្វើឲ្យនាងពិតជាមានការសោកសង្រេងណាស់ គួរឲ្យដឹងផងដែរថាហេតុការណ៍នេះបានកើតមានឡើងនៅក្នុងថ្ងៃទី15ខែឧសភាឆ្នាំ2022នៅក្នុងនោះផងដែរដែលអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនចាប់អារម្មណ៍ជាងនោះទៅទៀតគឺតារាចម្រៀងស្រីរូបនេះគឺបាត់បង់អ្នកមានគុណម្ដងពីអ្នកព្រមគ្នាតែម្ដងខណៈពេលដែលកញ្ញាសវណ្ណឌីធេរីកានិងក្រុមគ្រួសារព្រមទាំងម្ដាយឪពុកនិងបងប្អូនផ្សេងៗទៀតបានទៅចូលរួម នៅសប្បុរសធម៌នៅកម្មវិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៃវេទិកាអំទូកនិងសំណង់សិល្បៈការផ្សេងៗដែលស្ថិតនៅក្នុងភូមិកំពង់ស្រឡៅឃុំកំពង់ស្រឡៅមួយស្រុកឆែបនៃខេត្តព្រះវិហារអ្វីដែលនឹកស្មានមិនដល់ក្រោយមកទៀតក្រុមគ្រួសាររបស់កញ្ញាក៏បានជួប ឧបរហេតុគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់រជនតែម្ដងនៅក្នុងនោះផងដែរបើយោងទៅតាមការរៀបរាប់ឲ្យដឹងរបស់តារាចម្រៀងលោកអៀមវណ្ណីបានឲ្យដឹងថាឪពុកម្ដាយរបស់សវណ្ណឌីធេរីកាបានបាត់បង់ជីវិតទាំងពីរនាក់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍នៅស្រុកឆែបនៃខេត្តព្រះវិហារធេរីកាប្អូនប្រុសនិងយាយនឹងផុតពីគ្រោះថ្នាក់ នឹងករណីបង្កឲ្យមានការសោកស្ដាយយ៉ាងខ្លាំងដោយឡែកនៅក្នុងនោះផងដែរតារាសម្ដែងប្រុសមានឈ្មោះបោះសំឡេងលោកហេងនរៈកកដាលោកក៏បានលើកឡើងថាកាលពីឆ្នាំ 2019 លោកនឹងក៏ធ្លាប់ជួបរឿងដូចគ្នាដែរនៅក្នុងពេលដែលលោកធ្វើដំណើរទៅខេត្តព្រះវិហារហើយបានឮសំឡេងក្រហឹមរបស់ខ្លាហើយលោកនឹងក៏សូមខមាទោសចំពោះម្ចាស់ទឹកម្ចាស់ដីដែលថែរក្សាព្រឹកព្រៃទាំងអស់ ទើបលែងឮសំឡេងខ្លាក្រហឹមនោះបានស្ងាត់ទៅវិញនៅក្នុងនោះផងដែរលោកក៏បានបង្ហោះសារទាំងមូលបែបនេះថានិយាយតាមត្រង់ទៅខេត្តព្រះវិហារមួយសៀមរាបមួយកំពង់សោមមួយកំនឹងខេត្តកោះកុងមួយគឺវត្ថុស័ក្តិសិទ្ធិគឺមានមែនហើយស័ក្តិសិទ្ធិបំផុតបើយើងនិយាយខុសមាត់បន្តិចបន្តួច នឹងមានបញ្ហាមិនខានឧទាហរណ៍ថាខ្ញុំនឹងដើរទៅលេងខេត្តព្រះវិហារទៅថតរឿងកាលពីឆ្នាំ 2019 ខ្ញុំនឹងធ្វើដំណើរដល់ភ្នំត្បែងទៅកោះដាល់សុកសុកនឹងលឺសូរសំឡេងខ្លាក្រហឹមពេញនឹងត្រចៀករបស់ខ្ញុំនឹងក៏សូមអភ័យទោសរកកំហុសខុសឆ្គងត្រង់ប្រការណាមួយហើយទើបបាត់ខ្លាក្រហឹមឈឹងមិនជឿក៏ប្រមាណបងប្អូនចូលរួមរំលែកទោស ដូច្នេះបងប្អូនដែលចូលចិត្តដើរព្រៃឬក៏ទៅទឹកដីកន្លែងណាដែលមានវត្ថុស័ក្តិសិទ្ធិប្រុងប្រយ័ត្នមាត់កពាក្យសម្ដី
tàng lai để ai bằng co tới chia hàn để pay ban sầm rạp khuôn anh đôi chỉ riêng đi chỉ đam cả là nay ni ai chỉ cả là nay muôi đại quạt miền bờ xa ở vây thưa vợ ở pa po đo tê vật đa để xa prắc để xa prây nâng để tê vật đa để xa prây phân nôm mà chặt tật mà chặt đây để nơi tê tino cứ kê bỏ can khăng nè chia vì xe một con nơi căn nơi cần lai tật đây để xả sệt đôi chân nó po là miền đi miền phần nâng đam bay tôi tua ban ở po là miền thâm mây bận thèm tiếc số mê ta chuối subscribe đừng lại nhóm bạn xôm ở con nâng xôm cực liền.